បាទឥឡូវនេះខ្ញុំមកសាកឲ្យបងប្អូនមើលចាំមើលតើចង់ដឹងថាវាស្ងាត់ហើយវាខ្លាំងប៉ុណ្ណាព្រោះថ្ងៃនេះថ្ងៃថ្មីបងប្អូនថ្ងៃទី1ខែ12ឆ្នាំ2023ហើយបញ្ជាក់ប្រាប់បងប្អូនថាអីវ៉ាន់មួយដើមនេះបាទបោះភ្ញៀវគាត់ផ្ញើឲ្យខ្ញុំជួសជុលទេបាទប្រហែលជា4ថ្ងៃថ្ងៃនេះហើយហ្នឹងហើយ4ថ្ងៃហើយហើយឥឡូវជួសជុលហើយហើយឥឡូវជាមួយខ្ញុំតេស្តឲ្យមើលតើវាខ្លាំងហើយវាស្ងាត់ប៉ុណ្ណាព្រោះនេះខ្ញុំតេស្តមិញ2 3គ្រាប់ដែរបងប្អូនប៉ុន្តែឥឡូវដាក់ម្ដងទៀតធ្លុះធ្លាយតិចតិចអស់ចាំមើលវាធ្លាយពីម្ខាងទៅម្ខាងដោយសារតែពួកនេះវាខ្លាំងបងប្អូនអានេះខ្ញុំអត់បានត្រៀបច្រើនទេដាក់តែមួយឲ្យបងប្អូនមើលប៉ុន្តែបើកំប៉ុងប៉ុណ្នេះបើសិនជាយើងរៀបវាចម្ងាយតែ100ម៉ែត្រហើយតម្រៀបវាតែ5កំប៉ុងអីគឺធ្លុះទាំងអស់ណាបងប្អូនព្រោះស្លាកនេះគឺខ្លាំងណាស់ប្រភេទគ្រាប់នេះហើយរៀបជាមួយនឹង Air Fox នេះមួតខ្យល់បានមួយឆ្ងាញ់បងប្អូនឥឡូវជាមួយខ្ញុំតេស្តបាញ់សាកមើលដោយសារខ្ញុំដៃមួយវារៀងពិបាកយើងដាក់គ្រាប់មកប្រភេទពួកនេះអត់មានបងទេបងប្អូនអត់មានបងអត់អាមេអីនេះវាដាក់មួយបាញ់មួយបងប្អូនតែវាខ្លាំងណាស់បងប្អូនជាមួយខ្ញុំសាកឲ្យបងប្អូនមើលស្ងាត់ណាស់បាទអូខ្លាំងមែនទែនបាទស្ងាត់និយាយទៅគឺស្ងាត់silencer ពួកនេះហើយនេះបងប្អូនចាំមើលវាធ្លុះOK ធ្លុះបើចិត្តប៉ុណ្ណឹងចង់ត្រៀបគ្នា10ក៏ធ្លុះទាំង10ដែរបងប្អូនខ្លាំងណាស់ហើយបងប្អូនខ្ញុំសូមនិយាយបន្តិចបាទជាមួយពាក់ព័ន្ធជាមួយបងប្អូនដែលខ្ញុំប្លុកចោលរាល់ថ្ងៃទៅគឺប្លុកសុងទៅរាល់ថ្ងៃបណ្ដោយមួយថ្ងៃយ៉ាងតិចក៏ត្រឹម5នាក់ដែរដោយសារតែចេះអណ្ដែតពេកបងប្អូនអីវ៉ាន់ណាបងប្អូនបើសិនជាករណីដែលបងប្អូនណាដែលចង់ឲ្យខ្ញុំរៀបថ្មីឬក៏បងប្អូនណាដែលចង់ផ្ញើអីវ៉ាន់ឲ្យខ្ញុំជួសជុលសូមបងប្អូនយល់ផងបងប្អូនព្រោះអីវ៉ាន់ពួកនេះបាទអ្នកខ្លះគាត់ចង់ឲ្យខ្ញុំរៀបថ្មីប៉ុន្តែគាត់ចង់មកមើលចង់មកទិញផ្ទាល់នៅកន្លែងអញ្ចឹងណាហើយអ្នកខ្លះទៀតគាត់ចង់ឲ្យខ្ញុំជួសជុលឲ្យប៉ុន្តែគាត់ចង់យកមកខ្លួនឯងអីចឹងណាហើយសូមបញ្ជាក់ប្រាប់បងប្អូនថាទីតាំងខ្ញុំគឺផ្ញើឲ្យបាន24ខេត្តក្រុងប៉ុន្តែបើសិនជាករណីចង់មកមើលផ្ទាល់អីខ្ញុំអត់មានទេបងប្អូនណាសូមយល់កន្លែងហ្នឹងហើយវ៉ាន់ពួកខ្ញុំមិនមែនដូចផ្ទះល្វែងដីឡូអីទេបើសូមបងប្អូនអធិស្ឋានផងយល់កន្លែងហ្នឹងព្រោះខ្ញុំធ្វើវីដេអូចេញទៅមួយមួយគឺចង់ឲ្យបងប្អូនមើលនេះអានេះខ្ញុំដាក់អានេះដោយសារអីដោយសារឲ្យបងប្អូនយល់ថាអានេះវាជារបស់វីដេអូរបស់ខ្ញុំអីវ៉ាន់របស់ខ្ញុំដែលខ្ញុំធ្វើពិតពិតមិនមែនយករូបមកពីគេយកមកកាត់តអង្គុយកាត់តដូចគេអ្នកខ្លះពួកបោកហ្នឹងវាយករូបពីណាពីនេះយកមកកាត់តលក់ដាក់បោកលុយបងប្អូនមិនមែនទេបងប្អូនឃើញខ្ញុំដាក់អានេះគឺបញ្ជាក់អញ្ចឹងតែបងប្អូនខ្លះអត់បានយល់ហើយមកដដែលដដែលគឺខ្ញុំប្លុកចោលហើយហើយដូចបងប្អូនមួយចំនួនដែលគាត់ chat សួរខ្ញុំមកបងប្អូន chat សួរមកពេលខ្លះបើខ្ញុំអត់ដឹងថាគាត់ចង់ chat មកធ្វើអី chat មកសួរឬក៏មិនខ្ញុំអត់ដឹងទេគាត់ chat មកគាត់ឲ្យតែមេដៃមួយខ្ញុំឲ្យមេដៃគឺខ្ញុំស្អប់បំផុតអត់តបទេបងប្អូនខ្ញុំអត់តបទេអត់តបហើយជួនកាលខ្ញុំប្លុកចោលទៀតព្រោះអត់ដឹងថាគាត់សួរអីព្រោះអីវ៉ាន់ខ្ញុំមានផុសទៅច្រើនច្រើនម៉ូតច្រើនម៉ាហើយបើសិនជាគាត់ចង់ដឹងតម្លៃមួយណាសួរសួរអីវ៉ាន់មួយណាមកបងប្អូនឆ្លាថតមកថតហើយផ្ញើមកឲ្យខ្ញុំមកខ្ញុំប្រាប់តម្លៃសួរតម្លៃបងប្អូនសួរខ្ញុំបែបមានសុជីវធម៌បែបសមរម្យគឺខ្ញុំឆ្លើយទៅវិញបែបសមរម្យបងប្អូនទោះបីជាបងប្អូនអត់ទិញក៏ខ្ញុំអត់ខឹងដែរប៉ុន្តែចំពោះបងប្អូនណាដែល chat មកឲ្យលក្ខណៈឲ្យមេដៃខ្ញុំអត់ដឹងថាគាត់ចង់សួរពីអីបើសិនជាគាត់អត់ចេះសរសេរគឺគាត់អាចនិយាយបានដែរខ្ញុំជឿថាគាត់អាចនិយាយបានគាត់អាចសួរបានហេតុអីបានគាត់អត់សួរជួនកាលខ្ញុំឃើញឲ្យមេដៃមកខ្ញុំឆ្លើយតចង់សួរអីវ៉ាន់មួយណាអីមួយណាក៏អត់តបឲ្យតែមេដៃមកទៀតខ្ញុំប្លុកចោលទៅមានអីមានតែប៉ុណ្្នឹងព្រោះខ្ញុំអត់ចេះញញ៉ៃទេបងប្អូនបាទហើយអីវ៉ាន់ខ្ញុំធ្វើវីដេអូចេញទៅមួយមួយគឺបងប្អូនគឺមើលដោយសារអីដោយសារអីវ៉ាន់ពេលខ្លះណាខ្ញុំធ្វើវីដេអូខ្ញុំបាញ់តេស្តឲ្យដោយអីវ៉ាន់ខ្ញុំរៀបថ្មីថ្មីខ្ញុំបាញ់តេស្តខ្ញុំប្រាប់ចម្ងាយប្រមាណតម្លៃប្រហែលប្រមាណហើយលេងគ្រាប់អីគឺខ្ញុំតេស្តឲ្យមើលអីវ៉ាន់មិនមិនគឺខ្ញុំតេស្តឲ្យមើលហើយទៅពេលបងប្អូនមកសួរខ្ញុំហើយសួរមិនមែនថាសួរអ្វីដែលគាត់អត់បានមើលខ្ញុំជឿថាគាត់បានមើលគាត់មើលឃើញអញ្ចឹងទៅគាត់សួរយើងអីវ៉ាន់មួយនេះ។ ចេញមកស៊ូលេងគ្រាប់ផ្ដាងមែនទាំងតែគាត់បានឃើញអីវ៉ាន់យើងនេះយើងបាញ់អាក្រុមអញ្ចឹងឲ្យគាត់មើលជាងការវាំងឡុងយើងបាញ់តេះឲ្យគាត់មើលហើយគាត់សួរយើងថាវាំងឡុងហ្នឹងលេងគ្រាប់ផ្ដាងមែនហើយឃើញគ្រាប់យើងដាក់បាញ់ហ្នឹងអាហ្នឹងខ្ញុំអត់យល់ថាបងប្អូនគិតមិនប៉ុន្តែបើមកបែបហ្នឹងគឺខ្ញុំប្លុកចោលបងប្អូនបាទប្លុកហើយខ្ញុំដក remove ban ចេញពីគ្រប់ខ្ញុំទៀតបងប្អូនដែលអត់ទុកចិត្តបងប្អូនឃើញ page របស់ខ្ញុំឃើញក្រុមរបស់ខ្ញុំមិនថាក្រុម Telegram ក្រុមFacebook អញ្ចឹងបងប្អូនដែលអត់ទុកចិត្តបងប្អូនមើលផងហើយគិតថាខ្ញុំជាម្ចាស់ក្រុមហ្នឹងហើយបងប្អូនគិតថាក្រុមហ្នឹងខ្ញុំបង្កើតមកមួយថ្ងៃពីរថ្ងៃបីថ្ងៃបានសមាជិកប៉ុណ្ណឹងមិនមែនអត់ទេបងប្អូនយូរណាស់បងប្អូនរាប់ខែរាប់ឆ្នាំអញ្ចឹងមានហេតុផលអីដែលខ្ញុំទៅបោកលុយបងប្អូនប៉ុណ្ណឹងហើយបងប្អូនត្រូវយល់កន្លែងហ្នឹងផងហើយដូចនេះអីវ៉ាន់មួយនេះទៅពេលជួសជុលហើយខ្ញុំធ្វើវីដេអូហើយខ្ញុំផ្ញើឲ្យម្ចាស់គេអញ្ចឹងបងប្អូនអញ្ចឹងអ្នកដែលគេហ៊ានផ្ញើខ្ញុំជួសជុលគេកើតអីវ៉ាន់បានទៅលេងទៀតទៅហើយអ្នកដែលគេហ៊ានកំងខ្ញុំរៀបឲ្យបានអីវ៉ាន់យកទៅលេងទៅហើយអ្នកដែលអឺគាត់ខ្លាចចេះខ្លាចចុះអត់ទៅហើយថ្ងៃណាមួយទៅទិញប៉ះគេគេបោកបាត់អាហ្នឹងចប់កាន់តែស្ញិញស្ញិញទៀតហើយអញ្ចឹងមកថាពិបាកអញ្ចឹងខ្ញុំធ្វើវីដេអូនេះសូមនិយាយត្រង់ត្រង់បន្តិចបងប្អូនបាទសូមយល់បន្តិច។